ក្នុងឱកាសបុណ្យវិសាខបូជានៅថ្ងៃពេញបរមីដល់5កើតខែពិសាឆ្នាំម្សាញ់បញ្ញស័កប្រសាក្រាច2565ត្រូវនឹងថ្ងៃសុក្រទី21ខែឧសភាឆ្នាំ2023នេះគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានរៀបចំកម្មវិធីបុណ្យវិសាខបូជានៅព្រះមហាសច្ចមុនីចេតិយភ្នំព្រះរាជទ្រព្យឧដុង្គស្រុកពញាឮខេត្តកណ្ដាលដែលមានការយាងនិមន្តចូលរួមពីសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជា
សិរីសុគន្ធាមហាសង្ឃរាជាធិបតីបូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមទៀបបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងប្រជាពលរដ្ឋមកពីភូមិឋាននានាក្នុងរាជធានីភ្នំពេញនិងខេត្តក្បួនធម្មយាត្រាបាននាំមុខដោយឡានវ៉ុសបុកតម្កល់រូបបដិមាតំណាងឲ្យព្រះសម្មាសម្ពុទ្ធពេលប្រសូតត្រាស់ដឹងនិងចូលព្រះនិព្វានក្បួនធម្មយាត្រាក៏មានឆាយាំរបាំត្រុដការទូងស្គរភ្លេងពិណពាទ្យព្រមទាំងព្រះសង្ឃតាចារ្យយាយជីនិងប្រជាពលរដ្ឋខ្មែរចាស់ក្មេងចូលរួមដើរដង្ហែអមឡានវ៉ុសបុកជុំវិញព្រះមហាសច្ចមុនីចេតិយសូមបញ្ជាក់ថាបុណ្យវិសាខបូជាជាបុណ្យមួយយ៉ាងធំក្នុងព្រះពុទ្ធសាសនារាប់ថាជាពុទ្ធានុស្សរណកិច្ចដ៏សំខាន់សម្រាប់រំលឹកដល់ព្រះពុទ្ធសមណគោតមរមគ្រូនាថ្ងៃពេញបូរមីគឺថ្ងៃ15កើតខែពិសាខដែលពុទ្ធសាសនិកទាំងព្រះសង្ឃទាំងគ្រហស្ថតែងធ្វើសក្ការៈបូជាប្រកបដោយជំនឿថាជាមហាកុសលដ៏ប្រសើរហើយវិសាខបូជានេះគឺវាជាថ្ងៃដ៏សំខាន់ណាស់សម្រាប់ដល់វិញអ្នកដែលកាន់ព្រះពុទ្ធសាសនាអ្នកដែលមានការគោរពហើយជឿជាក់លើព្រះមន្តូរយើងនេះព្រោះជាថ្ងៃដឹងថាហើយជាថ្ងៃយើងនិយាយពីសាសនាមិនថាថ្ងៃកំណត់ផងជាថ្ងៃត្រាស់ផងហើយជាថ្ងៃនិព្វានផងដូច្នេះគឺថ្ងៃនេះគឺគេចាត់ទុកជាថ្ងៃព្រះពុទ្ធគឺជាមានសារៈសំខាន់ចឹងតែអ្វីដែលសំខាន់ជាងនេះទៅទៀតដោយសារយើងមានទីជំនះមានការសុខសន្តិភាពបានបកលលក្ខណៈសម្បត្តិឲ្យយើងទាំងអស់គ្នាដែលជាអ្នកគោរពព្រះពុទ្ធសាសនានេះបានបំពេញយ៉ាងពេញលេញទៅលើអ្វីដែលហៅថាជាថ្ងៃដែលមានសារៈសំខាន់តាមព្រះពុទ្ធសាសនាដែលបានតម្រង់ទិសទុកនេះគឺបានមានឱកាសបានធ្វើនេះដោយសារយើងមានសន្តិភាពមានស្ថិរភាពយ៉ាងល្អប្រពៃពិធីបុណ្យនេះធ្វើឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ប្រសូតចាកឧត្តមមេដាទ្រង់ត្រាស់ដឹងអនុត្តរសម្មាសម្ពុទ្ធោធិញ្ញាណទ្រង់រលត់ខន្ធចូលកាន់ព្រះនិព្វានបុណ្យវិសាខបូជាត្រូវបានរដ្ឋាភិបាលចាត់ទុកជាថ្ងៃបុណ្យជាតិរបស់ប្រទេសកម្ពុជានៅក្នុងឆ្នាំ1999សមាជិកនៃអង្គការសហប្រជាជាតិជិត200ប្រទេសបានអនុម័តជាឯកច្ឆន្ទទទួលស្គាល់និងចាត់ទុកបុណ្យវិសាខបូជារបស់ព្រះពុទ្ធសាសនាជាបុណ្យអន្តរជាតិក្នុងពិធីវិសាខបូជានៃឱកាសនេះនៅភ្នំឧដុង្គក៏មានការរៀបចំពិធីដាក់បាតប្រគេនព្រះសង្ឃ300អង្គផងដែរ